ឈើ Goodness នាំចូលទឹកផ្លែឈើកាកាឌូមកពីប្រទេសអូស្ត្រាលីកាកាឌូល្អលើសពីភេសជ្ជៈដែលជួយថែរក្សាសុខភាពទាំងអស់នៅលើពិភពលោកនេះដែលអ្នកមិនធ្លាប់ជួបពីមុនមក លោកវេជ្ជបណ្ឌិតចចកូវ៉ាល់ស្គីស្ថាបនិកស្រាវជ្រាវរួមជាមួយលោកវេជ្ជបណ្ឌិតវិកឆារីកូបនិងវេជ្ជបណ្ឌិតប៊ុនរូបព្រមទាំងក្រុមអ្នកវិទ្យាសាស្ត្ររបស់គាត់ជាច្រើនអ្នកទៀតបានចំណាយពេលវេលាជាង25ឆ្នាំក្នុងការស្រាវជ្រាវនិងបង្កើតទឹកផ្លែឈើកាកាឌូដែលត្រូវបានទទួលស្គាល់ជាអន្តរជាតិពីគុណភាពនិងសារៈប្រយោជន៍ចំពោះសុខភាព អធិរាជទឹកផ្លែឈើ25មុខត្រូវបានបញ្ចូលគ្នាក្នុងដបតែមួយដើម្បីបង្កើតជាទឹកផ្លែឈើកាកាឌូនេះឡើងទឹកផ្លែឈើដែលពោរពេញទៅដោយសារធាតុបំប៉ននិងវីតាមីនគ្រប់ប្រភេទនេះអាចជួយបំប៉នសុខភាពសរីរាង្គកាយឲ្យក្មេងជាងវ័យកម្លាំងមាំមួនជួយកម្ចាត់ជាតិពុលចេញពីសរីរាង្គកាយជួយបំផ្លាញជាតិខ្លាញ់ពីបេះដូងនិងជួយកាត់បន្ថយជាតិខ្លាញ់ចេញពីសរសៃឈាមជួយបង្កើនកោសិកាក្នុងសរីរាង្គនិងបង្កើតអរម៉ូនយ៉ាងពិសេសនិងជួយប្រឆាំងការពារនិងទប់ស្កាត់ជំងឺផ្សេងៗដូចជា រលាកក្រពះ រលាកពោះវៀន រលាកតម្រងនោមរលាកបំពង់កនិងច្រមុះ សួត បេះដូងថ្លើម លើសឈាម ទឹកនោមផ្អែម សន្លាក់និងសរសៃគ្រប់ប្រភេទ មហារីក ថប់អារម្មណ៍ បង្កើតអរម៉ូននិងរោគស្ត្រីខ្សោយផ្លូវភេទ និងហេវហត់អស់កម្លាំង និងជួយពង្រឹងកោសិកាក្នុងសរីរាង្គកាយដែលខូចឲ្យបានល្អឡើងវិញពិសាទឹកផ្លែឈើកាកាដូជាប្រចាំធ្វើឲ្យមានសុខភាពល្អកម្លាំងមាំមួននិងក្មេងជាងវ័យក្មេងក៏ញ៉ាំបានចាស់ក៏ទទួលទានបាន អ្នកមិនទាន់មានជំងឺក៏អាចពិសាបានដើម្បីថែរក្សាសុខភាពផលិតផលក្រុមហ៊ុន Nature Goodness ទទួលស្គាល់ជាប់ចំណាត់ថ្នាក់លេខ1ខាងលក់ដាច់ជាងគេនៅប្រទេសជប៉ុន ពិសាទឹកផ្លែឈើកាកាឌូធ្វើឲ្យមានសុខភាពបរិបូរណ៍មានសុខភាពគឺមានអ្វីអ្វីទាំងអស់មានសុខភាពគឺមានសុភមង្គលមានសុខភាពគឺមានអនាគត ផលិតផលមកពីប្រទេសអូស្ត្រាលីបើមិនសាកពិតជាមិនដឹងសូមតាក់ទងលេខទូរស័ព្ទលោកគ្រូ Nature ផ្ទាល់088 78 77 456 088 78 77 456 095 877 456 095 877 456 010 877 456 010 877 456 066 877 456 066 877 456 ឬក៏អញ្ជើញមកតាមអាសយដ្ឋានអាកាសយានដ្ឋានពោធិ៍ចិនតុងផ្លូវមហាវិថីសហព័ន្ធរុស្ស៊ីផ្ទះលេខ A21 A23 សង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យនៅត្រង់ចំណតរថយន្តក្រុងទី45ខ្សែទី3។